បាទសូមគោរពនិងជំរាបសួរតដល់ពុកម៉ែបងប្អូនទាំងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គមយូធូបជាទីមេត្រីបាទសម្រាប់ថ្ងៃដែរឈ្មោះមីអត្តបទព្រមានថ្មីមួយទៀតហើយសម្រាប់ចាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមែនមែនទីបំផុតស្វាមីលោករីយ៉ាទំលីមូលហេតុប៉ុតតែឈានដល់ការបែកគ្នាយ៉ាងមួយម៉េចបាទសំតោមួយម៉ាត់យ៉ាងខ្លីថាតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្តបទខាងក្រោម សូមបងប្អូនកុំភ្លេចចុចសាប់ស្ក្រាយបណ្ដាញសង្គមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗច្រៀងរាល់ថ្ងៃជុំវិញរឿងរ៉ាវដ៏កក្រើកពេញបណ្ដាញសង្គម បាននាងឯមូលហេតុនាងមិនបានទម្លាយទេត្រឹមដឹងថានាងមិនដែលជួបមនុស្សប្រុសណាដែលអក្រក់បែបនេះតាំងតែពីកើតមកដល់ឡែកមុននេះបន្តិចបើយោងទៅតាមប្រភពស្វាមីក៏បានទម្លាយរឿងរ៉ាវខ្លះៗនៃមូលហេតុយ៉ាងដូចនេះថាបើកន្លែងណាគេមិនឲ្យតម្លៃខ្ញុំខ្ញុំក៏ដើរចេញព្រោះខ្ញុំតែងតែឲ្យតម្លៃខ្លួនឯង អ្នកសំណាងអាក្រក់ដោយខ្លួនឯងដែលមើលមិនឃើញតម្លៃរបស់ខ្ញុំការពិតនៅតែជាការពិតបានចឹងសម្រាប់អត្តបទប្រមានតេតតងទៅនឹងអត្តបទខាងលើក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា